ាប់ប្លង់មកច្បាស់ប្របែរនោះប្រាប់ប្លង់ជីទៅកាត់ឈឹងទុយណាអាយស្រះស្រះហ្នឹងហ្នឹងគឺអីទេមិនស្រះក៏ទេស្រះគេកាយនេះហើយកាយស្រះយកដីដាក់បំពេញស្រះហ្នឹងគាត់ថាចន្លោះហ្នឹងដីគាត់ដឹងតែថាតកាយស្រះហ្នឹងកាំងយារកាំងយាតើតោះខែនេះគេកាយច្រើនមែនទេណាព្រីត